តែមកខ្ញុំយកដៃខ្វែអាចមោះមកខ្ញុំយកដៃប៉ះមុខប៉ះចមោះប៉ះមាត់បាយកូណាហើយអ្នកនរគ្នាឃើញបងប្អូនធ្វើការងារទៀតជារឿងចំណាយអស់ហើយតាហ្នឹងគាត់តាអូខេជីបំជំរាបសួរក៏ដូចជាសួស្តីអ្នកខ្ញុំបានបលេងសូមសូមកម្មវីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺថាអត់មានអីទេយើងគ្រាន់តែខានជួបគ្នាយូរប្រហែលថ្ងៃហើយចឹងទៅយើងក៏នឹកខ្ញុំក៏នឹកអ្នកទាំងអស់គ្នាហើយខ្ញុំក៏គិតថាអ្នកទាំងអស់គ្នាប្រហែលជាភ្លេចខ្ញុំបាត់ហើយមើលទៅដោយសារតែម្យ៉ាងហ្នឹងគឺកូនណាវាយលោកហើយយើងក៏បាននៅផ្ទះយើងព្យាយាមនៅផ្ទះហើយខ្ញុំក៏បាននៅផ្ទះថ្មីដែរចឹងណាកន្លែងណាខ្ញុំនៅថ្មីហើយចឹងខ្ញុំហៀងរវល់តិចអត់បានធ្វើវីដេអូអត់បានធ្វើទេចឹងសូមអ្នកទាំងអស់គ្នាកុំប្រកាន់អីហើយខ្ញុំចង់ប្រាប់ថាខ្ញុំក៏នឹកអ្នកទាំងអស់គ្នាដែរប៉ុន្តែគាត់ថាខ្ញុំអត់មានពេលនឹងធ្វើវីដេអូហើយថ្ងៃហ្នឹងខ្ញុំគ្រាន់តែចង់ធ្វើវីដេអូនេះដើម្បី say hi ទៅអ្នកទាំងអស់គ្នានឹងឯងក៏ដូចជាផ្ញើក្តីនឹករលឹកពីខ្ញុំទៅកាន់អ្នកទាំងអស់គ្នាផងដែរហើយថ្ងៃនេះគឺយើងមានដេប្រាមកជួយធ្វើផ្ទះវ៉ាន់មកហើយអរគុណច្រើនមែនទែនមកខ្ញុំយកដៃខ្វែអាចមោះបាទខ្ញុំយកដៃប៉ះមុខប៉ះចមោះប៉ះមាត់ប្រយ័ត្នកូណាអូខេដូចឹងឥឡូវហ្នឹងដេប្រាមកជួយហើយវ៉ាន់ខ្ញុំដោយសារតែខ្ញុំហៀងញ៉ៃញ៉ៃតិចគឺមើលថានេះគឺ switch នេះគឺមានម៉ាស់មានអីចឹងតុកខ្ញុំធ្វើការចឹងណាហ្នឹងហើយតែនិយាយតែនេះទុំបាន 60-70% ទេអត់ទាន់បាននេះទេចឹងឥឡូវយើងនឹងចាប់ដើមរៀបចំផ្ទះជាមួយនឹងដេប្រាតែម្ដងហើយអរគុណគាត់មែនតើនេះទៅគាត់មកជួយរៀបផ្ទះខ្ញុំដោយសារខ្ញុំខ្ជិលពេកអូដោយសារមិនរាក់ចិត្តទៅហេប៉ុន្តែដេប្រាចូលមកខខើញខបានធ្វើខ្ញុំស្ទឹកគ្រប់កន្លែងអេនិយាយតែមនុស្សហ្នឹងកំពូលតើថាគេរហូតទឹកកន្លែងអីញ៉ែញ៉ែអត់ចេះទឹកមនុស្សហេមនុស្សអត់មានអីព្រោះទឹកហេព្រោះច្រឹកគេចឹងទៅyeah no man so map cancel on i am the cancel well no was it yeah that was going to be all supposed to be up jump no what can and then my leg got stuck in chain up yol then yeah up dai đồng lên giờ không hay mau phải kê một đi oh this up my leg mario kart nè wheel copy wheel lên mạng xem có mấy cái đàn này còn lại ok nè cứ là kitchen nhóm hay mình đặt lương là anh nè chỉ chân chân tư tôi có đi mặt ra thế bà hay nè cứ tục đề bọc nhóm chôm nào cái bao phương tục tật hay nè cứ cái lại thì nhóm mà toàn mang hiệp trong tế tại để nhóm hiệp trong hào nhóm cứ phương smart light bọc nhóm mà Hey Google, kitchen lights on. Sure, turning kitchen light on. Hey Google, lights off. Anh ta bị bật phlương. Hey Google, kitchen lights off. Okay, turning off kitchen light. Không nghe mày. Nghe sao ông bác ăn nghĩa. Ồ, ok. Thiền tất mà thông tia thấy. Ui, tao nghe thả mùi. មកសមៃនឹងពេលខ្ញុំ live ធ្វើ pancake ក្នុង Facebook page ខ្ញុំនឹងខ្ញុំអត់មានថាមិន link ធៀបទឹកឡើងមកធុងនេះមកធុងសម្រាប់នឹងហ្មងប្រហែលថាថៃខាច់មានហែកកែឆាស់នោះនិយាយទៅធម្មតាយើងការពារគឺជារឿងទៅហេ Google lights on ខ្ញុំនឹងបោះផ្ទះខ្ញុំដោយសារតើនិយាយទៅកំពុងតែខ្ញុំមានកម្មៀនកម្រងច្រើនមែនតើកន្លែងនេះត្រូវដាក់ហ្នឹងគេប៉ាត់កន្លែងដែលខ្ញុំឈរហ្នឹងខ្ញុំប្រហែលជាដាក់តុកុំព្យូទ័រឲ្យកន្លែងនេះដាក់តុទូរទស្សន៍ sofa ហ្នឹងនេះដដែលអញ្ចឹងតែឥឡូវវាអត់ទាន់បានរៀបចំហើយអញ្ចឹងយាយើងមានរៀបចំឡើងដល់មកប្រទេសដែរប្រហែលខ្ញុំហើយអ្នកនរគ្នាឃើញបងប្អូនធ្វើការងារទៀតវាជារឿងចំណាយទេបាទជួយខ្ញុំក៏មិនមែនធ្វើរាល់ថ្ងៃដែរតែហត់ដងបាទនេះដែរគឺប្រទេសនេះគាត់តែជា studio គឺមកជាផ្ទះរបស់ខ្ញុំឯងវាគាត់តែជា studio សម្រាប់ខ្ញុំថតសម្រាប់ខ្ញុំមកធ្វើ content ធ្វើអីចឹងលេង game លេងអីចឹងណាបើសិនជាផ្ទះខ្ញុំគឺផ្ទះដដែលទេអត់មានដូរផ្ទះអត់មានដូរអីទេបាទគាត់តែជាកន្លែងទីស្នាក់ការថ្មីរបស់ខ្ញុំទីនេះហ្នឹងហើយគេសួរស្ដាប់ទៅដូច office ថ្មីចឹងនេះមក
ងថាគេបំពណ៌នេះថាសួររបស់ខ្ញុំរបស់ខ្ញុំអាចសួរ 10 seconds later So what you doing just offមូលហេតុអូនតាមរបស់អាឡង់វាបែងហើយពេលទីមកវាដល់ទាំងអស់ហ្មងអត់ដូចអាអំបោះគេហៅថាមួយគេអាហ្នឹងអំបោះហើយសារតើកន្លែងខ្ញុំវាអត់ទាន់មានអីធំទៅអញ្ចឹងហ្នឹងតែគាត់ថាខ្សែ network ខ្ញុំគឺត្រូវបោះចេញមកចូលរហូតតែម្ដងជឿគ្នាប្រឆាំងមេរ៉ូឡូរ៉ូដល់ណាយដល់ពេលនេះលឿនណាអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំឲ្យមើលមួយដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំប្រើថ្ងៃហ្នឹងគឺជាអ៊ីនធឺណិតរបស់ក្រុមមនីស៊ីហ្នឹងទៅនេះគឺកន្លែងដុំដុំ Wi-Fi ហើយគេត្រូវតពីក្រៅមកហើយពេលទៅគេតឲ្យដាក់តាមនេះទៅពេលទៅខ្ញុំត្រូវថែមខ្លួនឯងយកមកដាក់នេះដើម្បីឲ្យវាមិនចាញ់ពីបន្ទប់ដេកកុំឲ្យមជុសកម្មក្នុងបន្ទប់ដេកច្រើនពេកអញ្ចឹង yes អូខេឥឡូវយើងរៀបចំឲ្យបានខ្លះហើយហើយដូចណាគឺតើដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំបានអាប់ដេតកន្លែងនេះ TV table មាន TV អញ្ចឹងទៅហើយនេះមានតុបាយតុអីអញ្ចឹងទៅណាហ្នឹងហើយតែឥឡូវយើងមានអីពិសេសសម្រាប់អ្នកអរគ្នាតាមណែនទេសនាមួយគឺអញ្ចឹងអ្នកទាំងអស់គ្នាសារខ្ញុំឃ្លានខ្លាំងពេកហើយខ្ញុំចាំអត់ភ័យខ្ញុំអត់បានទេគឺខ្ញុំក៏សម្រេចចិត្តទៅញ៉ាំអីជាមួយនឹងដេប្រាហើយមើលទឹកមុខទៅដឹងថាអូនឃ្លានខ្លាំងមែនតើហើយគឺយ៉ាងណាជឿមកខ្ញុំនិយាយឆោតដឹងស្រាប់ឯងមិនឯងឃ្លានអូ2 hours later អូខេអ្វីដែលពិសេសឡើយហ្នឹងគឺយើងជូនអ្នកទាំងអស់គ្នាមកបត់ក្រោយមកថាសាមថាតពងដែរយើងអត់តន់ចេះឈៀងស្ទាត់ទេយ៉ាចាំណាស់ស្ដាប់ទៅណាជួយរីសាត់ទាំងអស់គ្នាអូខេតោះអរគុណអ្នកដែលតែបានដាក់នៅទស្សនាវីដេអូបងយើងតាមវីដេអូទៅចាប់វីដេអូនេះក៏ដឹងហើយថាសិនមានអីក្រៅពី more one to more ហ្នឹងហើយអញ្ចឹងដូចទៀតពេលដែលមានតុកទូទួលមានអីមានអីហើយយើងនឹងអាចចាប់ដើមថត challenge ឬក៏ធ្វើអីផ្សេងផ្សេងទៀតខ្ញុំនឹងធ្វើហើយបើសិនអ្នកនេះចង់ឃើញវីដេអូពេលដែលខ្ញុំរៀបទេហើយ comment នៅខាងក្រោមទៅហើយបើសិនចង់ឲ្យពួកយើង cover វត្តមានផ្សេងទៀតអាច comment នៅខាងក្រោមអាច comment ខាងក្រោមដែរ Yes អរគុណអ្នកទាំងអស់គ្នាហើយកុំភ្លេច follow ខ្ញុំ follow Debra នៅលើ Instagram ផងដើម្បីឃើញ activity ថ្ងៃរបស់យើង and yeah ជួបគ្នា video ក្រោយបើសិនយើងកុំភ្លេចចុច like ចុច share video នេះផង comment នៅខាងក្រោម and click here to watch more bye